21ថ្ងៃជារយៈពេលនៃសម្លេងយន្តហោះចម្បាំងរបស់យោធាថៃហោះក៏ក្រើកមេឃញែកធរណីដោយគ្រាប់បែករាប់សិបគ្រាប់សន្ធាប់ជាប់គ្នាចូលជ្រៅក្នុងទឹកដីកម្ពុជាជា21ថ្ងៃនៃការបាញ់ផ្លោងដោយកាំភ្លើងតូចធំគ្រាប់បែកចង្កោមផ្សែងពុលរត់ក្រោះជីជន់បាញ់ស្រោចកំឡោចភូមិខ្មែរជា21ថ្ងៃនៃការវាយប្រហារដ៏ឃោរឃៅមិនរើសគោលដៅសិស្សរត់ចោលសាលាពលរដ្ឋធម្មតារត់ចោលផ្ទះចាប់ពីម៉ោង12ថ្ងៃត្រង់ថ្ងៃទី27ខែធ្នូឆ្នាំ2025ក្រោមបទឈប់បាញ់ទោះនៅភុយស្រួយសំឡេងគ្រាប់បែកហែកអាកាសបានស្ងប់ស្ងាត់ទៅវិញក៏ប៉ុន្តែភាពស្ងៀមស្ងាត់នេះមិនមែនមានន័យថាយើងភ្លេចនោះទេវាជាពេលវេលាដែលយើងកាន់តែត្រូវចងចាំថាអ្នកណាដែលបានយកជីវិតទៅបដូរដើម្បីការពារយើងនិងជាតិរបស់យើងមិនសំដៅចាញ់ឬក៏ឈ្នះសារនេះគឺជាការថ្លែងអំណរគុណដល់ទាហានជួរមុខនៃប្រទេសកម្ពុជាពលទាហានខ្មែរមិនបានប្រយុទ្ធដើម្បីប្រជាប្រិយភាពទេពួកគាត់មិនបានប្រយុទ្ធដើម្បីឲ្យគេសរសើរទេពួកគាត់បានប្រយុទ្ធដោយសារតែសមរភូមិដែលនៅពីក្រោយខ្នងរបស់ពួកគាត់គឺជាទឹកដីកំណើតជាភូមិជាវត្តអារាមសាលារៀនឪពុកម្ដាយកូនកូននិងបងប្អូនរួមជាតិខ្មែរជាជីវិតដែលពួកគាត់ត្រូវការពារនៅពេលដែលយើងលងលក់ក្នុងដំណេកពលទាហានខ្មែរបើកភ្នែកនៅក្នុងទីងងឹតរងចាំវាយបកសត្រូវឈ្លានពានពួកគាត់តស៊ូនឹងកាំភ្លើងធំវាយតាមជើងគោកយន្តហោះចម្បាំងនិងដ្រូនវាយតាមអាកាសនាវាផ្លោងពីជើងទឹកមានពេលខ្លះខ្សោះកម្លាំងកាយនឿយកម្លាំងចិត្តក៏ប៉ុន្តែពួកគាត់មិនបោះបង់ចោលជាតិរបស់យើងម្ដងណាទេ21ថ្ងៃពលទាហានមួយចំនួនបានបាត់បង់ជីវិតព្រាត់គ្រួសារជារៀងរហូតខ្លះមានរបួសជាប់ស្នាមដៅជាប់រាងកាយមួយចំនួនទៀតជារបួសដែលមិនអាចមើលឃើញរបួសនៃការបាត់បង់ញាតិទោះយ៉ាងណាពីមួយថ្ងៃទៅមួយថ្ងៃពួកគាត់បានបន្តឈរដោយសេចក្តីអង់អាចក្លាហានឈរការពារជនស៊ីវិលដែលពួកគាត់មិនធ្លាប់ស្គាល់ឈរការពារភូមិឋានដែលមិនមែនជារបស់គាត់ផ្ទាល់ខ្លួនឈរការពារទង់ជាតិខ្មែរដែលតំណាងឲ្យជាតិសាសន៍ថ្លៃថ្នូររបស់ប្រជាជាតិកម្ពុជាប្រវត្តិសាស្ត្រនឹងចងចាំការពិតនេះនៅពេលដែលប្រទេសកម្ពុជាត្រូវបានគេឈ្លានពានទាហានរបស់កម្ពុជាមិនបែកបាក់មិនចុះចាញ់ស៊ូបាត់ជីវិតខ្លួនឯងមិនបង់ជីវិតជាតិនៅពីក្រោយជួរមុខក៏មានកម្លាំងជួរក្រោយរាជគ្រប់ឋានៈមិនគិតបុណ្យស័ក្តិមូលផ្ដុំគៀកោទាំងថវិកាស្បៀងអាហារសៀវភៅសិក្សាជួយទាំងជួរមុខរំលែកទាំងទុកនៅជួរក្រោយគ្រូបង្រៀនស្ម័គ្រចិត្តមិនគិតចិត្តឆ្ងាយបន្តផ្ទេរចំណេះរក្សាក្តីសង្ឃឹមដល់កុមារនៅតំបន់ភៀសខ្លួនចំណែកវិចិត្រករចង់ក្រើនរំលឹកការឈឺចាប់ព្រួតគ្នាគូរៀបរាប់ពីទុក្ខវេទនារបស់ពលរដ្ឋកម្ពុជាក្នុងសឹកសង្គ្រាមឈ្លានពានរបស់យោធាថៃនេះគឺប្រទេសកម្ពុជាដែលបានផ្លាស់ប្ដូរទៅជារូបកាយតែមួយចង្វាក់បេះដូងតែមួយគោលបំណងតែមួយយើងត្រូវតែបន្តរួមគ្នាដើម្បីជួយប្រទេសជាតិរបស់យើងឲ្យខ្លាំងនៅក្នុងគ្រប់វិស័យខ្មែរខ្លាំងគេខ្លាច